គ្រាន់តែចេញក្បាលវីដេអូមកបងប្អូនពិតជាឆ្ងល់ហើយថាខ្ញុំធ្វើម្ហូបអីគេទៀតថ្ងៃហ្នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺជាអាទិត្យហ្នឹងគឺថាក្មេងអត់រៀនទេហើយកូនគេស្នើសុំណាស៊ីឡម៉ាក់បាយឡម៉ាក់អញ្ចឹងបងប្អូនណាស៊ីឡម៉ាក់ដែលពេញនិយមនៅប្រទេសម៉ាឡេស៊ីបងប្អូនទាំងអស់គ្នាហើយកូនគេកំងស្នើសុំសាំប៊ិលមឹកសាំប៊ិលសូតុងអញ្ចឹងណាហើយនេះពីរបៀបខ្ញុំប្រាប់ពីរបៀបដាំណាស៊ីឡម៉ាក់អញ្ចឹងណាណាស៊ីឡម៉ាក់ហ្នឹងគេដាំដាក់ខ្ទិះដូងបងប្អូនទាំងអស់គ្នាក៏យើងធម្មតាអញ្ចឹងហើយគេដាំដាក់ខ្ទិះដូងនេះខ្ញុំរៀនក៏ហើយខ្ញុំដាក់ខ្ទិះដូងចូលអញ្ចឹងទៅហើយដាក់ទឹកមកល្មមមកបាយយើងឆ្អិនអញ្ចឹងណាហើយខ្ញុំដាក់ស្លឹកទឹកតយនិងអីគេខ្ញីចូលដែរបងប្អូនទាំងអស់គ្នាដើម្បីឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ហើយនឹងអំបិលកន្លះស្លាបព្រាកាហ្វេតមកយើងដាំដាក់ឲ្យឆ្អិនអញ្ចឹងណាបើសិនជាបងប្អូនដាំឆ្នាំងភ្លើងស្រួលជាងសម្រាប់ខ្ញុំចូលចិត្តដាំបាយឆ្នាំងហ្គាសជាងបងប្អូនដោយសារយើងបានឆ្នាំងចាក់មកពីខ្មែរអញ្ចឹងដាំបាយឆ្នាំងហ្គាសគឺឆ្ងាញ់ជាងហើយបន្ទាប់ពីយើងដាក់តន្ទឹងរងចាំបាយយើងឆ្អិនយើងទៅធ្វើសាំប៊ិលមឹករបស់យើងវិញសាំប៊ិលមឹកហ្នឹងងាយស្រួលទេបងប្អូនខ្ញុំហាន់ខ្ទឹមសខ្ទឹមក្រហមបែបហ្នឹងហើយបន្ទាប់មកខ្ញុំពងវាឈ្ងុយឲ្យតែខ្ញុំធ្វើវីដេអូលើកណាមិនដែលថាបានល្អឥតខ្ចោះដូចគេទេបងប្អូនដូចជាក្នុងវីដេអូនេះជាដើមអត់បានថតភ្លេចថតកន្លែងកិនម្ទេសហើយនឹងដាក់ម្ទេសចូលផ្ទះដល់ពេលមកមើលវីដេអូម្ទេសខ្ញុំដោះក្នុងផ្ទះបាត់ហើយចង់ប្រាប់បងប្អូនថានៅក្នុងម្ទេសកិនហ្នឹងគឺខ្ញុំបានដាក់ខ្ទឹមសខ្ទឹមក្រហមហើយនឹងខ្ញីផងដែរហើយបន្ទាប់មកបងប្អូនឆាម្ទេសហ្នឹងឲ្យឆ្អិនណាឆ្អិនឲ្យរាងពណ៌ខ្មៅបែបហ្នឹងហើយបានដាក់ស្ករដាក់ប៊ីចេងដាក់ស្ករអំបិលហើយនឹងម្សៅស៊ុបខ្ញុំអត់ដាក់ប៊ីចេងទេឆាឲ្យឆ្អិនមានពណ៌ឡើងកម្រពណ៌ខ្មៅបែបហ្នឹងបងប្អូនខ្ញុំអត់ដាក់ទឹកទេដោយសារដល់ពេលយើងដាក់មឹកទៅមឹកយើងចេញទឹកមកហើយពេលដែលសាំប៊ិលយើងរៀងឆ្អិនឡើងពណ៌ខ្មៅហើយបានយើងដាក់មឹកចូលហើយឆាត្រឡប់មឹកហ្នឹងពី3ត្រឡប់ចឹងទៅបងប្អូនគ្រាន់តែក្របមឹកហ្នឹងទុកប្រហែលពី3នាទីទៅឆ្អិនហើយសាំប៊ិលយើងបងប្អូនភ្លក់ឲ្យត្រូវរសជាតិដែលបងប្អូនចង់បានប្រៃផ្អែមរបៀបម៉េចតាមចំណង់ចំណូលចិត្តរៀងៗខ្លួនហើយសម្រាប់មឹកវិញបងប្អូនចង់ប្រើមឹកប្រភេទអីក៏បានដែរមឹកកំប៉ុងរឹតតែឆ្ងាញ់បងប្អូនតែលើកនេះខ្ញុំប្រើមឹកគេហៅមឹកឆ្នោកណាហើយបើបងប្អូនចង់បន្ថែមរសជាតិពីលើថែមទៀតដាក់ខ្ទឹមបារាំងរោយពីលើដូចខ្ញុំចឹងមកសាំប៊ិលយើងរួចរាល់ហើយបងប្អូននៅចាំអីទៀតបាយយើងក៏ឆ្អិនដែរតោះយើងតោះអញ្ជើញពិសាណាស៊ីឡម៉ាក់ទាំងអស់គ្នាបងប្អូនណាស៊ីឡម៉ាក់យើងគឺថាពេលដាំដាក់ដូងអញ្ចឹងអត់សូវឡើងម៉ែនេះអង្គហ្នឹងបងប្អូនប្រដងធម្មតាពេលខ្ញុំដាំ3កំប៉ុងបាយឡើងពេញឆ្នាំងប៉ុន្តែលើកនេះដាំបាយ3កំប៉ុងបានតែកន្លះឆ្នាំងទេគឺថាដាំបាយដាក់ដូងអញ្ចឹងក៏អត់ឡើងទេហើយយើងដាក់សាំប៊ិលសូតុងយើងមកជាមួយនឹងពងទានេះសម្រាប់ខ្ញុំដាក់មកក្របអញ្ចឹងហ្មងហើយសាំប៊ិល ikan bilis សាំប៊ិល bilis រួយនេះក៏ធ្វើខ្លួនឯងដែរបងប្អូនបើសិនជាបងប្អូនមានទឹកសក់មានអីដាក់ទឹកសក់ដាក់អីទៀតមកគឺថាឆ្ងាញ់ជាប់ចិត្តហ្មងបងប្អូនជួយពិសាទាំងអស់គ្នាវីដេអូយើងមានតែប៉ុណ្ណឹងទេបងប្អូនអរគុណច្រើន